ចឹងបានព្រះអង្គសម្ដែងថាមនុស្សយើងមានច្រើនប្រភេទវាមានមនុស្សស័កមនុស្សសោមនុស្សទេវោមនុស្សបេតោមនុស្សតិរិឆាណោមនុស្សនិរយិកោអាមនុស្សស័កមនុស្សសោនេះយើងទាំងអស់គ្នាហ្នឹងគេហៅថាមនុស្សស័កមនុស្សសោអាប៉ុនក៏ធ្វើបាបក៏ធ្វើស្រាក៏ផឹកសិលក៏សុំម៉ែដឹងគុណខ្លះមិនដឹងគុណខ្លះអាហ្នឹងគេហៅមនុស្សស័កមនុស្សសោយើងទាំងអស់គ្នាហ្នឹងតាំងញោមតាអាត្មាគេហៅមនុស្សស័កមនុស្សសោដល់អាមនុស្សតិរិឆាណោអាហ្នឹងខ្លួនជាមនុស្សបើចិត្តកំណត់ដូចដេរិឆានចុះញោមដេរិឆានដែលស្គាល់ម៉ែស្គាល់ឪទេញោមស្គាល់ទេមកឧទាហរណ៍ថាតសនៈមួយចុះសុនខៈមួយចុះយកមកជាកតិសម្រាប់ពិចារណាខ្លួនយើងកុំឲ្យយើងធ្លាក់ចូលទៅក្នុងរឿងហ្នឹងសុនខៈមួយចុះឧទាហរណ៍ថាវាមានប៉ាឆ្កែមានម៉ាក់ឆ្កែហើយមានតឡងឆ្កែនៅនឹងដែរហើយវាមានប្តីវាប្រពន្ធវាហើយកូនវានៅនឹងដែរហើយវាអង្គុយជុំគ្នាចឹងឲ្យលហងអង្គុយប្រឈរជង្គង់ចាំយើងជាម្ចាស់នេះហូបខជើងជ្រូកហើយបោះអាចង្ហ្នឹងដឹងអង្គប់ជើងហ្នឹងដឹងអសល់វាហើយចឹងវាអង្គុយជុំគ្នាចឹងអូដែលគេហៅតតិរិឆានហ្នឹងមកពីអញ្ចឹងនឹងគ្មានធម្មសញ្ញាមិនដឹងខុសមិនដឹងត្រូវគ្មានស្គាល់អាណាម៉ែអាណាឪអាណាបងអាណាប្អូនអាណាមីងអាណាមីនឹងមិនស្គាល់សង្ឃមិនស្គាល់ចាស់ព្រឹទ្ធាចារមិនស្គាល់បុណ្យមិនស្គាល់បាបមិនដឹងគុណមិនដឹងទោសគ្មានដឹងអីទាំងអស់ហ្នឹងហោដល់ឯងនេះគ្រាន់តែឃើញក្រុមគេនឹងមានប៉ាម៉ាក់ឆ្កែតឡងឆ្កែប្រពន្ធប្តីកូនគេនឹងនៅជុំគ្នាយើងនេះហូបសាច់អស់យើងមិនបោះឆ្អឹងនឹងទៅណាមិនបោះទៅហ្នឹងបោះចំកដាចំណោមទៅគ្រាន់តែបោះពុកកដាចំណោមទៅអាកូនកូននេះវាមានប្រាប់ថាអូនសម្លាញ់ប្រពន្ធអូនឯងកុំអាលកូនកូនកូនឯងកុំអាលយើងទុកអាហ្នឹងឲ្យប៉ាយើងម៉ាក់យើងគាត់អត់សូវមានថ្មិញឲ្យគាត់អង្គាមមុនទៅហើយសល់ប៉ុន្មានចាំយើងជក់តាមក្រោយវាមានភាសាគ្នាអញ្ចឹងនិយាយពេលឆ្អឹងដល់ដល់ដល់កដាលចំណោមវាមានភាសានេះអញ្ចឹងអត់អត់ទេកាធ្លាក់ពុកទៅអាណាមានកម្លាំងខ្លាំងជាងគេអាចកោមវែងជាងគេវាញ៉ាញ់យើងអញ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 ហ្នឹងហើយអញណាហើយអាណាខ្សោយជាងគេដូចម៉ែឪនេះតម្លាក់កតុយរត់ត្រេត្រេអាខ្លះទៅព្រៃជែកទៅអាខ្លះទៅគល់ស្វាយទៅអាខ្លះលូនទៅក្រោមក្រែទៅអាណាខ្លាំងជាងគេវាទាញទៅរុយម្នាក់វាទៅអាហ្នឹងដែលគេហៅតាតិរិឆានហើយមនុស្សដែលព្រះអង្គសម្ដែងតែមនុស្សសតិរិឆានណោមានន័យថាខ្លួនជាមនុស្សបាចិត្តកំណត់ដូចដេរិឆានហ្នឹងវាអត់ខុសគ្នាពីអាត្មាលើកឧទាហរណ៍មិញហ្នឹងទេមិនចេះស្គាល់ម៉ែមិនដឹងម៉ែមិនដឹងឪមិនដឹងគុណមិនដឹងទោសមិនដឹងអាណាបងមិនដឹងអាណាប្អូនប្រមាថកាបទៀនគ្មានស្គាល់បងគ្មានស្គាល់ប្អូនគ្មានស្គាល់មីងគ្មានស្គាល់អ៊ំគ្មានស្គាល់បុណ្យគ្មានស្គាល់បាបហ្នឹងអាហ្នឹងគេហៅថាមនុស្សសតិរិឆានណោខ្លួនជាមនុស្សបច្ចៈកំណត់ដូចដេរិឆានឯមនុស្សចឹងមានទេសម័យសពថ្ងៃមានទេញោមអាកូនអត់ដឹងម៉ែដឹងឪមានទេអឺអាកូនវាយម៉ែវាយឪមានទេអាកូនអត់ស្គាល់គ្រូបាអាចារ្យមានទេអាកូនមិនស្គាល់វត្តមិនស្គាល់លោកមិនស្គាល់ចាស់ទុំមិនមានទេចឹងបានព្រះលោកថាមនុស្សសតិរិឆានណោវាមិនអត់ទេមនុស្សអញ្ចឹងខ្លួនជាមនុស្សបច្ចៈកំណត់ដូចដេរិឆានហោមនុស្សសបេតោធម្មជាតិនៃប្រែតនេះគឺស្រេកឃ្លានរហូតហើយមនុស្សយើងរាល់ថ្ងៃមានមនុស្សប្រែតណាស់ញោមបងមានអាមនុស្សស្រេកឃ្លានមិនចេះចែកណានឹងគេមានគេប្រឹងណាស់ញោមមិនបានសឹងមិនបានដេកមិនបានពួនទេហើយយើងនេះចេះតែអង្គុយបន់តអ្នកតាហ្នឹងហើយប្រាថ្នាទៅម៉េចឲ្យវាបានមាននឹងហើយដល់អត់មានទៅអង្គុយតែចំណែនគេអង្គុយតែក្តៅក្រហាយមិនកើតទេប្រឹងត្រូវប្រឹងដូចម៉ែនិយាយមិញតែចង់ឲ្យគេជួយទៅយើងជួយខ្លួនយើងហើយបើយើងជួយខ្លួនយើងមិនកើតធ្វើខ្លួនយើងឲ្យគួរជាទីស្រឡាញ់ដែលគេចង់ជួយនឹងគេមានចិត្តចង់ជួយនោះណានឹងធ្វើខ្លួនយើងឲ្យជាទីស្រឡាញ់នៃអ្នកដតីអានឹងអញ្ចឹងហើយអ្នកណាកសាងព្រះនេះបានបុណ្យណាស់មហាទេជោមហាភោគោអធិបតីយោដូចបំរើម៉ែបំរើឪអញ្ចឹងនឹងអានិសង្សស្ទើរតែដូចគ្នាហើយដល់យើងស្លាប់ទៅទៅអនាគតជាតិបាននៅគៀករតនត្រ័យមនុស្សហ្នឹងកើតមកគឺយល់ដឹងខុសដឹងត្រូវតែម្ដងបងហ្នឹងអ្នកណាកសាងពុទ្ធណាហើយកើតជាធំលើគេគឺកើតក្នុងតកូល2ខត្តយៈតកូល1ព្រាហ្មណតកូល1មនុស្សណាដែលបានកសាងព្រះដែលបានកសាងបត្រៃបីដកកពីបត្រៃបីដកបានទិញបីដកដាក់ទូប្រគេនលោកគេអីហ្នឹងទៅអនាគតជាតិមានបញ្ញាហើយកើតក្នុងតកូល2នឹងខត្តយៈតកូលមានន័យថាកើតក្នុងតកូលស្ដេចតកូលមន្ត្រីព្រាហ្មណតកូលកើតក្នុងតកូលអុកញ៉ាតកូលឯកឧត្តមតកូលអ្នកមានចំណេះចេះដឹងបងហ្នឹងអញ្ចឹងយើងប្រឹងចម្រើនទៅនៅសេចក្តីល្អ។